យើងយកផែនទីយើង digitalize ផែនទីហ្នឹង digitalize ហ្នឹងក៏ផែនទីហ្នឹងរស់រវើកហ្មងវាផែនទីហ្នឹងវាចេញលើកញ្ចក់ computer ឧទាហរណ៍យើងប្រវល់យើងធ្វើឲ្យ cursor យើងចង់ដាក់នៅកន្លែងណាក៏បានចង់ដាក់លើចំណុចណាមួយចំចំណុចហ្នឹង computer វាបង្ហាញថានិយាយមកការចំណុចហ្នឹងមានយ៉ាងដូចម្ដេចហើយបញ្ជាក់វិញបើយើងមានចំណុចមួយដែលយើងទៅដល់ព្រំដែនយើងទៅដល់បង្គោលព្រំដែនយើងស្រង់យកនិយាយមកការហ្នឹងច្បាស់ឲ្យមានតែមួយបង្គោលមួយមាននិយាយមកការតែមួយយើងយកនិយាយមកការបង្គោលហ្នឹងយកទៅដាក់លើផែនទីកំណត់វិញឲ្យផែនទីវារកព្រោះផែនទីវារស់រវើកដូចខ្ញុំនិយាយមិញអញ្ចឹងយើងបញ្ចូលនិយាយមកការហ្នឹងទៅអាផែនទីរស់រវើកហ្នឹងវាទៅរកចំណុចណាដែលមាននិយាយមកការដូចនិយាយមកការដែលយើងបញ្ចូលស្រាប់តែចេញប្រឹបច្បាស់ហ្មងឃើញថាអូបង្គោលដែលគេទើបតែបោះហ្នឹងគឺនៅលើទឹកដីខ្មែរអាហ្នឹងជាភ័ស្តុតាងដែលមិនអាចប្រកែកបានយើងបង្ហាញការពិតថាយើងបានធ្វើអីខ្លះថាយើងយកផែនទីពីណាមកផែនទីហ្នឹងអាចជឿទុកចិត្តបានទេទោះជាយើងយកផែនទីត្រឹមត្រូវណាងាណាក៏អាចច្រឡងបានដែរយកមកនេះតដងណាថាខ្ញុំបានយកផែនទីនេះដូចមានចែងក្នុងរដ្ឋធម្មនុញ្ញប៉ុន្តែថាអ្នកឯងយកផែនទីហ្នឹងមកធ្វើការយ៉ាងម៉េចមិនមែនតែបង្ហាញក្រដាស់មួយទួចក្រដាស់នឹងត្រឹមទៅថាបានធ្វើការល្អហើយមែនទេរបៀបដែលយើងធ្វើការយើងធ្វើការយកផែនទីនឹងមែនពេលវាខ្វះវាខ្វះស្អីច្រើនទៀតវាខ្វះនិយាយមកការពិតប្រកបវាខ្វះបច្ចេកទេសបច្ចេកវិទ្យាកម្មវិធីកុំព្យូទ័រធ្វើឲ្យផែនទីនឹងคล้ายទៅជាផែនទីរស់មិនមែនផែនទីងាប់ទេផែនទីងាប់ប្រើអត់ស្ូវបានមានប្រយោជន៍ទេអាផែនទីរស់នឹងគឺអានិយាយមកការវានឹងគឺថាយើងអាចចង់រកចំណុចណាមាននិយាយមកការទីនោះហើយយើងមាននិយាយមកការពីចំណុចណាមួយបញ្ចូលទៅផែនទីនេះបញ្ជាក់ថាចំណុចហ្នឹងនៅកន្លែងណានៅលើផែនទីហ្នឹងយើងត្រូវយកបច្ចេកទេសនេះមកនិយាយហើយខ្ញុំចង់ឲ្យគណៈបកទាំងពីរណារដ្ឋាភិបាលគណៈបកក្រៅរដ្ឋាភិបាលយើងយកបច្ចេកទេសច្បាស់លាស់ហ្នឹងយើងមកលាតត្រាងជាការអប់រំអប់រំដល់ប្រជាពលរដ្ឋឲ្យបងប្អូនជនរួមជាតិយើងយល់នឹងហើយដែលហៅថាតម្លាភាពមិនមែនថាអូប៉ុណ្ណឹងបានហើយបានប្រាប់ហើយមិនបាច់និយាយតទៀតទេបើយើងធ្វើអញ្ចឹងគ្នាមិនយល់រឿងនេះប្របាអញ្ចឹងបើយើងខិតខំពន្យល់យកជំនាញមានទេពកោសលកឫកកោសលបកាយពន្យល់ណាទោះជាប្របាយ៉ាងណាតែយើងអាចពន្យល់បានហើយទោះជាបច្ចេកទេសនោះប្របាយ៉ាងណាក្នុងការប្រើប្រាស់អត់មានប្របាដូចរថយន្តរថយន្តគ្រឿងយន្តម៉ាស៊ីនហ្នឹងពិបាកយល់ហ៎យើងមិនមែនជាងជួសជុលរថយន្តទេណាប៉ុន្តែយើងអាចបើករថយន្តបានយើងគ្រាន់តែចង់ចេះបើកតែយើងមានចាំបាច់ធ្វើជាងឡានយើងចាំបាច់ចេះធ្វើវិស្វករចេះផលិតឡានខ្លួនយើងរថយន្តខ្លួនយើងអាហ្នឹងរឿងបច្ចេកទេសមួយប៉ុន្តែបច្ចេកទេសមួយទៀតគ្រាន់តែចេះប្រើប្រាស់ឲ្យបានល្អហើយរឿងកុំព្យូទ័រអញ្ចឹងយើងមិនបាច់តែថាអាកម្មវិធីកុំព្យូទ័រហ្នឹងគឺធ្វើយ៉ាងម៉េចអីវាដើរយ៉ាងម៉េចគ្រឿងក្នុងកុំព្យូទ័រនឹងយ៉ាងម៉េចមិនយល់រឿងលម្អិតទេយល់ថាកុំព្យូទ័រហ្នឹងកម្មវិធីហ្នឹងគេប្រើដើម្បីអ្វីមានប្រយោជន៍យ៉ាងម៉េចហើយគេប្រើយ៉ាងម៉េចគាត់បញ្ចូលតួលេខណាហើយដាក់តួលេខឲ្យត្រូវកន្លែងហើយឲ្យកម្មវិធីហ្នឹងវាដើរដូចយើងបើកឡានគាត់ទៅឡើងទៅអង្គុយកៅអីទៅកាន់ចង្កូតឡានទៅដាក់លេខទៅទៅមុខទៅអាប្រើកុំព្យូទ័រដូចគ្នាអញ្ចឹងដែរដល់យើងបញ្យល់ពជាគាត់ឲ្យច្បាស់ថាគេប្រើយ៉ាងម៉េចបញ្ចូលកម្មវិធីអីខ្លះបានទិន្នន័យពីណាមកបញ្ចូលទៅគេចេញមកចេញលើផែនទីហ្នឹងអាផែនទីរស់រវើកភ្លឹកហ្នឹងឃើញថាបកគោលណាឥឡូវស្រុកខ្មែរយើងបោះបកគោលបានប្រមាណ100ហើយ
ទៅពិនិត្យឡើងវិញទៅពិនិត្យថាបកគោលនីមួយនីមួយនោះបោះត្រឹមត្រូវឬអត់ខ្ញុំជឿថាអ្នកដែលធ្វើការត្រឹមត្រូវកាល20ឆ្នាំមុន15ឆ្នាំមុន10ឆ្នាំមុនពួកគាត់ពេលនោះមិននឹកដល់មិនសម័យថាថ្ងៃណាមួយនឹងមានបច្ចេកទេសនឹងមានបច្ចេកវិទ្យាវាស់វែងយ៉ាងច្បាស់លាស់ថាបកគោលដែលបោះនៅចំទីកន្លែងឬអត់ចំចំណុចដែលនៅលើបន្ទាត់ព្រំដែនឬអត់កាល20ឆ្នាំមុន15ឆ្នាំមុន10ឆ្នាំមុននោះគឺនឹកថាអូអត់មានអ្នកណាដឹងទេណាកដាលព្រៃឈើព្រៃភ្នំកដាលវាលស្រែនោះបោះទៅចូលទៅ1គីឡូក៏អត់អីសូម្បី500ម៉ែត្រក៏អត់អីមិននឹកស្មានថាបច្ចេកទេសនឹងលូតលាស់នឹងមានការវិវត្តជឿនលឿនដល់កម្រិតដែលធ្វើឲ្យយើងមានលទ្ធភាពវាស់វែងយ៉ាងច្បាស់បញ្ជាក់យ៉ាងច្បាស់លើផែនទីថាបកគោលនឹងស្ថិតនៅលើទឹកដីខ្មែរឬនៅលើចំបន្ទាត់ព្រំដែនតែម្ដងឬនៅលើទឹកដីប្រទេសជិតខាងហើយអ្វីដែលខ្ញុំបានវាស់វែងទៅវត្តពិសោធន៍គឺនៅលើទឹកដីខ្មែរទាំងអស់បរទេសគេឆ្លាតគេមិនឲ្យយើងទៅចំណេញយកទឹកដីគេទេតែគេឆ្លាតគេសម្លុតហើយដោយសារយើងខ្វះយ៉ាងបច្ចេកទេសខ្វះយ៉ាងឆន្ទៈនយោបាយយើងចេះតែធ្វើតាមគេទៅឥឡូវដឹងការពិតហើយមិនអាចប្រកែកបានទេយើងខ្មែរទាំងអស់ត្រូវរួមគ្នាសូមពិនិត្យឡើងវិញបើយើងខុសច្រឡំទួលស្គាល់ថាយើងច្រឡំហើយយើងទៅទៀមទាពីបរទេសថាពីមុនខ្ញុំអត់មានបច្ចេកវិទ្យានឹងទេឥឡូវខ្ញុំមានបច្ចេកវិទ្យានឹងហើយខ្ញុំឃើញថាបកគោដែលបោះមុនបោះផុសអញ្ចឹងសូមកែតម្រូវសូមតែប៉ុណ្្នឹងអត់មានខុសអីទេយើងសូមប៉ុណ្្នឹងបាទប៉ុន្តែយើងសូមប៉ុណ្្នឹងស្នើបែបហ្នឹងតើតើខ្មែររួមរងគ្នាហើយមិនត្រូវកោតទោសថាតែឯងក្បត់ជាតិខ្ញុំអត់មាននិយាយអញ្ចឹងទេពីព្រោះកាលនោះយើងមានមជ្ឈបាយស្ទួយស្ដៅហើយបរិបត្តិនយោបាយក៏ខុសពីបរិបត្តិឥឡូវខ្ញុំយល់ពីការលំបាកពេលនោះតែឥឡូវបរិបត្តិថ្មីនេះស្ថានភាពថ្មីនេះបច្ចេកវិទ្យាមជ្ឈបាយទំនើបដែលយើងមានក្នុងដៃយើងពេលនេះអនុញ្ញាតឲ្យយើងគិតគូរឡើងវិញឲ្យយើងរៀបចំការកំណត់បន្ទាត់ព្រំដែនឲ្យបានត្រឹមត្រូវហើយបោះបង្គោលឲ្យចំបន្ទាត់ព្រំដែនពិតប្រាកដកុំចូលមកក្នុងទឹកដីខ្មែរដូចមុនទៀតអញ្ចឹងអរគុណបងប្អូន